ើកិច្ចសន្យាទិញលក់ដីឬផ្ទះអាចរំលាយចោលបានដែរឬទេដូច្នេះបើចង់ដឹងថាកិច្ចសន្យាទិញលក់ផ្ទះឬដីអាចរំលាយចោលបានដែរឬទេនោះយើងត្រូវដឹងអំពីកាតព្វកិច្ចរបស់អ្នកលក់និងអ្នកទិញជាមុនសិនវីដេអូនេះនាំមកជូនដោយ Harbor Property លោកអ្នកអាចដាក់ជួលលក់ឬទិញចំណាក់ទ្រព្យដោយសេរីជាមួយនឹងគេហទំព័រ Harbor Propertyកាតព្វកិច្ចរបស់អ្នកទិញកាតព្វកិច្ចធំបំផុតរបស់អ្នកទិញគឺការបង់ថ្លៃទិញទៅតាមកិច្ចសន្យាដែលរួមមានតម្លៃការបរិច្ឆេទនិងទីកន្លែងដែលបានកំណត់នៅក្នុងកិច្ចសន្យាយោងតាមមាត្រា559នៃក្រមរដ្ឋប្បវេណីប្រសិនបើអ្នកទិញធ្វើការបង់ប្រាក់យឺតយ៉ាវអ្នកលក់អាចទាមទារសំណងបានការនេះផងដែរអ្នកលក់អាចទាមទាររំលាយកិច្ចសន្យាទិញលក់វិញបានផងដែរហើយមួយវិញទៀតប្រសិនបើអ្នកទិញមិនមកទទួលទេអ្នកទិញត្រូវតែជាអ្នកទទួលបន្ទុកហានិភ័យនៃការបាត់បង់ឬខូចខាតវត្ថុនេះដោយខ្លួនឯងកាតព្វកិច្ចរបស់អ្នកលក់យោងតាមមាត្រា530អ្នកលក់មានកាតព្វកិច្ចផ្ទេរកម្មសិទ្ធិលើទ្រព្យសម្បត្តិដែលបានព្រមព្រៀងលក់ទៅឲ្យអ្នកទិញដូច្នេះអ្នកលក់ត្រូវមានកាតព្វកិច្ចថែរក្សាវត្ថុនោះឲ្យល្អដោយរបស់ខ្លួនអញ្ចឹងប្រសិនបើមានការធ្វើប្រហែសឬខូចខាតបាត់បង់ទ្រព្យសម្បត្តិណាមួយអ្នកលក់គឺជាអ្នកទទួលខុសត្រូវអ្នកលក់ក៏ត្រូវផ្ដល់ព័ត៌មានចាំបាច់ដែលជាប់ពាក់ព័ន្ធនឹងវត្ថុដែលខ្លួនលក់ផងដែរដូចជាការលក់ផ្ទះឬដីត្រូវប្រាប់ពីព័ត៌មានព្រមប្រទល់និងបន្ទុកផ្សេងៗតួយ៉ាងដូចជាករណីលើផ្លូវឆ្លងកាត់ទឹកដីនៅជិតខាងតើត្រូវកាត់ផ្លូវបន្ថែមទៀតឬយ៉ាងណាប្រសិនបើមិនផ្ដល់ព័ត៌មានគ្រប់គ្រាន់ឬមិនច្បាស់លាស់វាស្មើនឹងមិនបានបំពេញកាតព្វកិច្ចមួយវិញទៀតប្រសិនបើអ្នកលក់ផ្ដល់ព័ត៌មានមិនពិតឬខ្លែងបន្លំលាក់បាំងព័ត៌មានណាមួយករណីនេះអ្នកទិញអាចមានសិទ្ធិលុបចោលកិច្ចសន្យាទិញលក់បានដោយលើកយកហេតុផលថាជាការឆបោកសរុបមកកិច្ចសន្យាទិញលក់ដីឬផ្ទះអាចរំលាយចោលបានដរាបណាអ្នកលក់និងអ្នកទិញបានធ្វើខុសពីកិច្ចសន្យាដែលបានចែង